phong mình nhé chả nắng hay ABC ấy nhảy thường sầm ra thường ấy nắng trăng chạy lại tích tha mình muối để score mạnh nhóm đội mình phải cao vậy score khăn mình tên hay vụ vi rằng đặt trên chữ bong phôn thì ấy nắng để xa hướng sầm ra nắng ai cái hướng ấy mình còn nơi chấm tiết tiết đào ấy tiết ban là gây tiết ban là gây hay lối cứ nâng đào phải chúng đào nhâm đào ấy tam công can như kê nâng ai hay kê sở tha thử thuộc thi đi thôi thì nông chân thử đặt lôi đặt lôi ở xí nâng ta đặt lôi bạc phơi bạc ấy rồi ca lụa nâng chân nhau sủng rật nâng thử đôi kinh vậy tha là bạc xạ sân chân vì thử phơ cảm thi xem là mấy ai lụa ban của mọi miền bành ha slap đó nè mà chả hay chân tơ hay bà lụa ban cứ rọp liên là chân tơ chân hai còn đã đá xì đá chai tơ tam kê làm bay bạc rơi sủng rật nâng cứ rọp mơn là hay nè chụp bẹ mạnh nhung muối cần chân đá cứ nơi nắng chật đập nam hay đã bong chật ba này bán những bao bái pi liên là chân sở liên là chân còn răng còn nơi phần năng anh cái nẹp xinh chụp bẹ cái xong chân ở hai con nơi trăm pi liên là nó chật đập nam này hướng năng mình tầm mấy đấy hay hướng nó ngủ để xa ca sinh nhật cho bà mà chàแต่สำคัญใช่เป็นมันโจรูมไทยบทตามดังยองอย่างทำมันโนกุมหรือก่อกาใหญ่บอกพวกนั้นนี่เสือกคลังปากกายเหมือนเต้นะบ้านเนี่ยบทรับบอกเลยไม่เล่นโจดับชนะไม่นั่งเฮ้ยจำว่าดูลำโจใหญ่จะก็เป็นนักได้เตอร์เหมือนเรื่องนงเปรย์เหมือนchỉ thầm nát nó không prey nữa ấy chẳng á chả hay tao bị chờ nó tao tam khát đi khát nu kẹp ao ấy chẳng tao chặt tao tam kê chẳng á nó cứ bị thi bao pre mòn chả hơi chở chai VAC chai tam đăng tư đạp phải chai đây để còn giấy thắp bạc lực bạc đây chẳng tư bữa rồi bán sơ tập pi $7 nè đòi lư bong còn giấy bánh con ta bà rom vào đòi nên quạt nè đi đạp chạm mình toàn từ nào từ này bong ở chỗ là mình còn tầm trầu rùm nè phải mật bị dướng nè à lầnนี้xong phải mật trầu rùm mầm tịnh sân ở lỗ bong xiên ý bà sông chơi bao sông chơi bà nâng ngày à lấy cua xa đăng tháp báo con tay sầm khánh bong xây con chạ trâu là mỏng bạn ở con mình ở con sập ca chui showroom ta lấy xong ở bên mặt bây giờ mà đầu tiên nó showroom ở size lên to cho mình là ví dụ ABC bạn alo chỉ đẹp xu á alo bạn chỉ đẹp xu bong xâm scotch mô phong bong bạn bong sầm ươn sầm chơi bong chị phone là sầm rập nâng cứ sát phụ rồi vì tại sao ấy bong flop phong cả năng óc buồn mèm con nàyไอ้สังติดดับเพลิงติดเยลุยtừนี่ติดนูtừติดนี่ติดนูจังนะบ้านอันนี้กาแฟกับเตียวมือเพลิงดับเพลิงจะสร้างไปจุบนี่นูจังนะอ๋อโดยลำยองท่ามันสำหรับนี่คือยมโซงกัดแถมน้ำตาลน้ำมันคือมินิกระสับปุ๊บเปล่าไอ้พวกเนี่ยเขาซีนลุกเตี้ยเอาให้โอ้ยแต่หายมติยอไงนึงแถมพวกนั้นเขาซีระเบิดระเบียนึงแต่การน้องบองจังหยีท่าสมาร์ทโต้บองสมสุตรังบองบานจูครูนโจเตอได้เตอเลยบองโจได้ปันได้สำหรับนะสำหรับเลยเนี่ยสำหรับเนี่ยปะเนี่ยมีสำหรับแต่เนี่ยมีบอลเนาะแต่เองดาวฝักสีเปล่าหลายนะcáiเอ้ยให้ใช่บองจังสูติเนี่ยได้กดเมาไปโจมโนกุมนึกว่าปากกาใหญ่คลั่งมองเตอเลยบองไอ้พี่สกไม้ไปนั่งสกอไปทีชัวทีตื่นนาติดเตะสมลุยใจลุยเพลิงเป็นทำจำไหนทำเลี้ยนี่ทำอ้ำป่ะมันจะได้กูไอ้บ้านตอบอ้ำแผมอ้ำชมให้โจอันนี้ได้บองบ้านเจนอยู่เป็นครูนไอ้นั่นเดี๋ยวsaoแต่ยูตัวยืมไม่รำถ้ายืมเพี้ยครูนไอ้มองเตอเลยบองยับตั้งยูคนแต่ก่อนสำคัญแต่ถ้ายังสกอร์คือตามได้ยังเจตทักทั้งบอลเนี่ยนี่แล้วบอลเนี่ยนู้นยังเจ้าใช้เย็นนะโดยใจได้เราไปยุมีนวันเฝ้ากันเราสอบใครยังไงบ้านบองบ้านปัจจัยเนี่ยสำหรับเราที่จังไม่เมื่อมวยสอบยองนู้เชียงกำลังคอมเขากำลังเวียนนึกจัดอีกครั้งไม่ได้ต้องไปเขาไหนนั่งอะไรไม่ได้ตัดลูกมาสไลด์ลงไงลงนะพี่ตาเรือมือกี้นู้
ហើយអត់តន់ចាញ់ទេនៅតែដើរអញ្ចឹងដើរតែអញ្ចឹងខ្ញុំសម្រាប់ខ្ញុំគួរលុបគឺអានឹងគ្មានទេឬស្រុកខ្មែរគ្មានទេហើយបន្តិចទៅខេតនេះបន្តិចទៅខេតនោះទៅណាបងណាបន្តិចបាក់ជួបគេទៅបន្តិចភ្ញៀវគេមកបន្តិចចេះបន្តិចចោះញ៉ាំនេះភ្ញៀវគេមកមើលយើងត្រូវលុយដេកទៀតដំណាក់ចាំមើលអ្នកមកពីខេតវាដេករាប់ខែមកដេករាប់ខែមួយថ្ងៃដេកនៅជុំទឹកខ្លាំងមួយថ្ងៃ20រៀល10រៀលថ្លៃបាយពួកក្រុមការងារហ្នឹងណាមួយថ្ងៃ20រៀលមួយថ្ងៃ100000ទិញប្រហុក20ចាំអាចាំលុយសិលហ្នឹងថ្ងៃនេះចេញបង20ថ្ងៃទៀតចេញជាទៅសោះអាខ្លះប្រពន្ធផ្ញើតាំងពីសាច់គោមកឲ្យស៊ីគោមកឲ្យស៊ីដល់តែអញ្ចឹងបារម្ភពីអ្នកមីងបដ ாய் ខ្ញុំមិនដល់ពេលខ្ញុំកាលមុនខ្ញុំក្រុមការងារខ្ញុំដែរដល់ពេលឃើញខ្ញុំនៅលើដំបូលផ្ទះខ្ញុំឃើញខ្ញុំពេលហ្នឹងមកចិត្តចាស់ខ្ញុំខ្ញុំថាអើយពួកអាក្រុមរវារកិច្ចបាត់ទៅខ្លាចខ្ញុំថាឲ្យបានពីគេធ្វើប៉ុនចងប់គេមិនបានផងអាអីនេះដល់តែផឹកស៊ីដល់តែបងសាឡាសុំសួរតាមត្រង់ចាស់សម្រាប់ហ្នឹងបើសិនជាមានយើងឃើញអាហ្នឹងលក្ខណៈមិនបងជារូបជាអីឬក៏មិនបងនិយាយចំគឺសម្រាប់គឺគ្មានតែហ្មងគឺតាមពីខ្ញុំធ្លាប់ឃើញខ្ញុំដែរឃើញទេបាទនឹងដូចជិបគេលាយជាលំហាន់លាយអីចឹងណាអូបាទបងបានគេសិតទាំងបោះទីចុះមកអង្គការនេះអង្គការនោះណាតាណាទាំងណាអីទេដល់កហើយចុងចេះតែធ្វើរវាយមិនតូចជាខ្លាំងអ្នកធំទៀតបាទអរគុណច្រើនបងសម្រាប់ការចូលរួមណាបាទតែខ្ញុំផ្ញើទៅតែហៀងតានេះខ្ញុំចង់ដាក់ជីវិតមានផ្ទះ7ក៏អស់ផ្ទះ7ដែរក៏លើធ្វើមិនទៅបងពងអសុបទៅនឹងគ្រូសាទាញមិនមកផងទេអីចាំអានឹងមានតែបណ្ដាញពីបានធ្វើឲ្យឈ្មោះនេះឈ្មោះតាមគ្នាទៅអាខ្លះនេះលុយសាច់គោអីយកសាច់គោមកឲ្យព្រឹងដេកស៊ីទៅណាអរគុណបងអរគុណសម្រាប់ការចូលរួមណាបាទជាមួយ ABC ប្រិមិត្តបើយើងបងប្អូនចូលរួមច្រើនអានឹងក៏ពិតគាត់ថាមានយូរណាស់តែដូចគេថារបៀបថាដូចលាក់បាំងអញ្ចឹងណាប្រិមិត្តអានឹងវាថាដូចគេអត់ចែកចាយព័ត៌មានហ្នឹងទេប៉ុន្តែបើស្ដាប់គាត់និយាយមើលទៅគឺអ្នកសុបច្រើនបាទអ្នកសុបច្រើនត្រូវច្រើនមកពួកយើងហើយគាត់ថាលក់ខ្ទេចលក់ខ្ទីហើយដូចគាត់និយាយមិនគេថាអ្នកខ្លះផ្ទះ7គាត់គ្មានសល់ទេបាទជាទៅបើគាត់និយាយហោឈូឆបន្តិចខេតនេះហោបន្តិចខេតនោះហោបន្តិចទៅនេះហោបន្តិចទៅនោះហ្នឹងវាទៅបងគាត់ថាវាមនោគមទៅវាចាប់ដើមទៅលវើលវាយទៅអញ្ចឹងដោយអូតូម៉ាទិកបងអ៊ីប្រិមិត្តអញ្ចឹងដូចខ្លាចណាបងប្អូនយើងណាដល់តែមានរូបភាពអីច្រើនបែបហ្នឹងប្រិមិត្តបរុកទៀតសិនឥឡូវជិះសួរបងឡូស្លាបាទបងបានបាទអីក្មេងខ្ញុំដូចបងអញ្ចឹងដូចបងខ្ញុំដូចបងគាត់និយាយមិនបងផោះណាបានចូលចង់7ឆ្នាំមកទាញគាត់មកបានមកវិញឡើងលីលួតកូនចៅតិចនោះបាត់បងដល់នឹងជ័យទៅហើយដេកចុះតែកន្លះខែមួយខែណាដេកចាំទៅណាស្លាហើយគាត់ចេះដើរអញ្ចឹងរហូតទៅបងទៅនេះទៅនោះរហូតទៅបាទគេមានដល់ឥឡូវមានគេចុះមកមើលហើយវាយើងនេះគេឲ្យ5ហ៊ុន3ហ៊ុនអញ្ចឹងណាមានថាមានគេអញ្ចឹងក្រុមគេហ្នឹងដាច់ចោលបងអើយបាទហើយអាហ្នឹងគាត់អាយុមិនតិចណាអាយុ60ជាងចូលចិត្តទាញគាត់នាំបានមកតែបានហើយ3ឆ្នាំគាត់នឹងវិញឥឡូវភ្ញាក់ខ្លួននេះហ្មងបងណាបាទភ្ញាក់ខ្លួនព្រឹកអស់លីលួតកូនចៅហើយអស់ផែម៉ានទៅបងចូលចិត្ត60000ណាគាត់មកវគ្គសិតមីគេមកអីណាយកចំហូបអាហារត្រូវហូបត្រូវឡើងមកនៅបាត់ដំបងត្រូវឡើងមកពេញឡើងមកហ្មងមកឡើងទាំងជប់មករយមកស្អែកឡើងរៀបចំហូបចុកមកចាប់ហ៎បងអើយខ្ញុំនៅឡើងអាលីងលួតលួងនាំបានដល់ម្ដាយក្មេងខ្ញុំស្លាប់បាត់ទៅរយៈពេល3ឆ្នាំក្រោយបានគាត់ដឹងខ្លួនបាទបងបានលុកតិចលុកទីខ្ទីអស់ចាកំពុងសំដីកំពុងសំគាត់លុកតិចគាត់យកលក់តិចមានឲ្យកូនចៅណាកូនចៅណាម្ដងសាហាវបងអើយចុងអ្នកទិញសួរគ្នាទៀតតែអូត្រេះហើយឡើយគេធ្វើអាគារខ្ពស់ណាហ្នឹងដីបានបបប្រពន្ធខ្ញុំហ្នឹងគាត់យកទៅលក់អូ
đây chiêm cái hạt nó còn lúa cho đó mà cho tôi còn lúa ở tập ban lôi vào mai nó còn lúa rồi phải không nhưng mình thà đi ở đây nghĩ đi đi bong sấy đi bong sấy nó còn trâu người khoan mình tên nó nghĩ thế nghĩ đói nhưng mà ở đây nhâm tờ mạ đây nhâm sọt bây giờ làm cái bằng con thiệt luôn đó là con thiệt luôn chứ mắng cái công cái thằng bọn ai ở mình sạch trâu luôn chứ thì ai cầm lăng hạt to là đây nè này đó là con chia nó đi cái là mấy bay khai con chia bằng con này mà con thiệt luôn mà chứ con nó đi kiện vậy chọc hai bọn ơi đó bọn gì chẳng khát bọn rồi cùng mình cùng mình phải hai mấy cái này chụp nó bên chỗ có phong sang trồng trúc và miên rồi tới ba lan tới ba vân tới mà ngọt ha nhớ đi admin slide lôi bọn đấy đăng tập bàn với việc lên lục bây giờ á chứ bây giờ đọc hôn nó bây vậy nhưng sao tôi chẳng nên mà đã tin tập pi mới này những bạn ban sao cái mới nó cái thông tin một cái hiên đó sao cái mới nó lấy trong vài lúc đã pi mới có cái sân có pi mới rồi một cái có cái đó mà con mắm phơi nè những kia đó có pi mới giờ là có cái đó miền miền cho cái muối đó thì cái sự chỉ nga cái đá đó dưới cái chăm nó trên lối cái xi cái chốc ấy đó bàn cho còn bữa cho năm sao làm bữa năm ấy cô mà coi lẹ run sư thế thì mấy con mình đi tiết có mà lẹ run sư cả bị muốn covid nữa có lẹ run sư tới ơi để cả là máy nó bay hai bằng con đầm nâng với bằng chặt làm cô cho covid mà cho covid bộ dưng luôn con lên tiệm người ta kia là hơi tranh chuyện như thế bằng con hiện nay cuối bên cái dương thẹp bên thẹp ta không ai sợ phở tù sạp chén thì chấn à chấn tới bán thì bia đó nè sao là hút bán cho bán lang mà hút mò mẹ mò hết mò bay cu kia mà mò ac nữa nè giờ cho nó hút nó tù sạp con nó đó cô bây giờ từ lúc cháu ở tới về có đó tù sạp lên ai còn phở smart thôi tới ai còn phở ăn sạch phở tới bạn có tê cho tê là như có ngặt mà covid nó ban con này ban covid cái mấy mấy nhưng lùng là này với thật bạn bằng gì vật tiếp đâu bạn có tôi chứ nâu ở đó nên chơi phụ nhân làm thì cho thằng chục nâng và cho con miền sau ban hộp bài hộp tất ấy nói cái con trả hai cái mấy cái ấy tịch túi cho hụi ấy con miền nó ở dù ta liên cặp bia ở liên một viên xong mà liên cắt to một viên đó có đồ này rồi chơi ta hay họ tam kê tới một tí từ nay một tí từ nông một tí từ nay một tí từ nông lên còn nó bắt đầu sốc chờ mồm tới nó chờ làm cho phong trào lại vậy tới lục vô chiêng ca nghi ấy tiên luôn á ở miền này như thế câu đây đó nó pa là bố anh nó kia tít pa nó báo ở đây là bố sang là bố cho là sốc khơi trong quạt năng ôn nó bị tam đó khơi con nằm bên rồi ở con một cái con nào tiệm nằm bên rồi bàn ta dân mình ta ở bông phó con chơi một bông sấy con ti luôn ti con bật lo bị tay mình nghĩ thằng ông tao hoa sao là mình nghĩ chứ mình nghĩ gì mình nghĩ mong hai cùng trong chấm nè chấm môi chơi nè em phải không bàn không phụ được chơi hơi ở con tràn bong ở con ba phụ cái nhóm này tôi mà mình đang làm việc thì chất nâng ngày bong ở con bong tên đạp bong thấy trẻ trụ về một bây giờ con bao ở con cha để xa con này trụ to rồi là chân trụ ở bong ổn phục mày con ấy ở lính về một bây giờ là lính ở lọt ở lính người ta có mà thế lạ kêu chơi thế có mà thế lạ kêu chơi ở pe thế lạ kêu chơi nó có khang cái nó cái đăng tờ lên bàn phao phải giàu như cái thay chạy đôi biệt thay là pu nó bon on này say chỉ mùi nó khang sầm rạt kia chẳng á bàn chân kia lên từ tu lên ai dây hay bàn pe cọt tới sầm rạt đâm tì pet cả máy con đọ tôi sập ấy bàn đi nó
ដល់ក៏ប្រិមិត្តបានអត់ទេដូចរូបភាពចឹងយើងគួរខ្លាចប្រិមិត្តបើសិនជាយើងតាមដានមកទៅមិនមែនថាតែយើងអូនដូចនៅថៃអីចឹងបាទរូបភាពពាក់ព័ន្ធមួយការបោកប្រាស់ជាពិសេសអូទីងផ្លូវចិត្តហ្នឹងគឺច្រើនណាស់បងប្អូនមនោគមដោយការជំនាន់ដែលមកវឹកការអនឡាញល្បី ABC បើយើងនិយាយគេស្អប់ប្រិមិត្តវាអាចថាពេលហ្នឹងបូករួមជាមួយនឹងផ្លូវចិត្តយើងទុនខ្សោយផងមែនបងហើយត្រូវគេអូទីងចូលដោយសាលាចាំបានបងអូនស្រីពេលហ្នឹងខ្សែសម្លេងនៅម៉ោងសាលាផ្ទាល់មកហើយគាត់សិស្សនិស្សិតដែរទៅរៀនជាប់អាហារូបករណ៍នៅខាងប្រទេសថៃបងប្អូនតែក្រោយពេលដែលគាត់រៀនចាប់ដូចនិយាយថាមនុស្សចាប់ផ្ដើមរៀន stress ដល់គាត់ stress ទៅដូចថារកការងារធ្វើរកអីចឹងអត់ចាប់អារម្មណ៍ឯងបងយើងចឹងគាត់ថាទៅដូចគេថាទៅរៀនវគ្គជោគជ័យហើយពេលហ្នឹងគាត់ទៅនិយាយជាមួយគេដំបូងហ្នឹងគាត់ទៅរៀនអាវគ្គជុំគ្នាទេតែដល់តែពេលចេញមកចឹងទៅដូចរបៀបថាមានម្នាក់ហ្នឹងគេធ្វើដើរមកនិយាយជាមួយគាត់ទៅជាអូយឥឡូវនេះទៅរៀនរួយអ្នកគ្រូជោគជ័យទៅឯងមាននិស័យណាស្លាប់នេះចាប់បានគាត់ច្បាស់មែនតើមួយទល់មួយហើយមានកំណត់អូនមិនមែនគាត់ចេះតែយើមិនអូថតថាមិនមែនសាលាចង់ទៅរៀនចង់ទៅជួបមួយទល់មួយឲ្យចេះតែបានណាតោះតែគាត់មើលម្នាក់ហ្នឹងមាននិស័យដែរអូខេដែរបានគាត់ទៅចឹងគាត់ថាដូចគាត់ភាំងប្រិមិត្តគាត់ដូចភាំងគាត់ស្លងពេលហ្នឹងបងឡើងប្រហែលទេអាជួបតទល់ហ្នឹងដូច$7,000បាទ$7,000បងប្អូនពេលគាត់ថាមកភាំងគាត់ដល់ទៅហើយដល់ទៅចប់ហើយបានថាចំហើយអញថៃហ្នឹងអត់មានបានអីមកវិញនិយាយមែនតើណាបងប្អូនពេលហ្នឹងប្រហែលជាប្រិមិត្តចាំបានបងស្រីស្រានេះចាំច្បាស់មែនតើគាត់ទេមកចែករំលែកបងប្អូនយើងណាដល់តែហើយបានគាត់មានអារម្មណ៍ថាហើយមិនក៏អញទៅអញ្ចឹងបានភ្ញាក់ខ្លួនខ្សាបងប្អូនយើងភ្ញាក់ខ្លួនខ្សាអស់លុយទៅបាត់ចូល$7,000ហ្នឹងហើយប្រហែលចូល$7,000ព្រោះអាជួបតទល់ហ្នឹងថ្លៃបងប្អូនគាត់នៅវគ្គពេលហ្នឹងរៀនជួបគ្នាហ្នឹងមកកណើយហ្នឹងហើយគាត់ហ្នឹងតទល់មួយបាទហើយដូចគេសិតតែគេនិយាយថាងាយហីមិនចេះតែអ្នកណាមាននិស័យមិនចេះតែគាត់ឲ្យទៅជួបគាត់ផ្ទាល់ទេគាត់មិនមែនទៅសេរីអីចង់បានលុយចង់បានអីអាចចឹងទៅព្រឹបតែដូចមិញនេះនិយាយពាក់ព័ន្ធជាមួយនឹងផ្លូវចិត្តនេះបងប្អូនមនោគមសាហាវណាគាត់តែស្ដាប់បងប្រុសមិញក៏ហត់ចំនួនដែរប្រិមិត្តបើយើងជួបឪពុករបស់គាត់នៅបាត់ដំបងសុកហោមកពេញហោទៅកំពង់ចាមហោទៅដល់មានជ័យនេះប្រហែលជាគ្រុនចាញ់គ្រុនអីផងបងប្អូនយើងណាមានបញ្ហាកាហ្វេចូលព្រៃចូលអីរហូតហ្នឹងហើយមិនដឹងសម្រិតហ្នឹងមុខមិនផងហើយលក់ដីលក់អីហ្នឹងហើយគេថាកូនណាខាត់អត់បានទេណាទៅពេញតំហឹងនេះហើយឥឡូវគិតមិនទៅដូចបងគាត់ចូលរួមនេះដូចប្រិមិត្តគាត់ចូលរួមមានតែព្យាយាមលងចិត្តបងស្រីបើស្ដាប់មើលទៅបងស្រីគាត់ទៅមិនចូលហ្នឹងបាទប៉ុន្តែគាត់មើលលួចមើលស្អីគេថាខ្ចីលុយនេះខ្ចីលុយធនាគារមាន$18,000ហ្នឹងគាត់ថាប្រហែលជាបញ្ចូលក្នុងហ្នឹងអស់ហើយតែខ្ចីគាត់ប្រហែលលានទៀតឥឡូវគាត់ឲ្យទៅទៀតឥឡូវនេះទីមិនមកផងប្រិមិត្តបើយើងដល់អញ្ចឹងខ្ញុំខ្លាចមែនតើប្រិមិត្តណាខ្លាចមែនតើចឹងនិយាយថាចេះតលេងឲ្យកូនចៅផ្ញើលុយពេលគាត់អត់លុយគាត់ខ្ចីគាត់អីគឺមិនបាច់ឲ្យហ្មងចឹងនិយាយថាតតែគាត់លេងមានអីហ្មងណាអានឹងចាំឲ្យគាត់តែខ្លាចតែគាត់នឹងនៅទៅតាមគេទៀតណាចឹងនិយាយចឹងថាធ្វើមិនចង់និយាយថាវាអស់ពីខ្លួនណាប៉ុន្តែចង់បានអានឹងមកវិញដូចអត់នៅតែមានអារម្មណ៍ថាខ្លួនអាចចាញ់បោកគេហ្នឹងហើយគាត់អត់ជឿថាចាញ់បោកទេគាត់ជឿថាចាញ់បោកទេប្រិមិត្តនេះដល់អញ្ចឹងដល់អ្វីដែលយើងកំពុងតែខ្លាចគេហៅថាការមនោគមបងប្អូនបើតាមដានព័ត៌មានមិនតែយើងទេនៅថៃអីគឺថាច្រើនណាស់បងប្អូនយើងពាក់ព័ន្ធនៅកន្លែងហ្នឹងដែលគេអាចបោកទាញហើយសុំសរសើរមែនអានោះដូចថាមនោគមនៃការនិយាយហើយស្របពេលអានោះដូចផ្លូវចិត្តយើងវាទុនខ្សោយផងចឹងណាហ្នឹងហើយបងចិត្តសាស្ត្រទៅវាចិត្តសាស្ត្រវាមានផ្នែករៀនរបស់គេទៀតថាគេត្រូវមើលដូចបើដែលឃើញអាគ្រូគេថាដូចគ្រូពេទ្យចិត្តសាស្ត្រហ្នឹងហើយគឺបើឲ្យប្រៀបធៀបទៅគឺបែបសេរីអញ្ចឹងគឺគេដឹងគ្រាន់តែយើងហៅបននិយាយមកគឺគេដឹងថាខាងក្នុងយើងមានអីគេអញ្ចឹងគឺគេអាច direct ឬមកគេអាចនឹងប្រាប់អស់ទាញយើងទៅបានទៅងាយហ្មងព្រោះដោយសារគេដឹងថាយើងជាមនុស្សបែបមិនគ្រាន់តែនិយាយមួយគេផែនដល់កន្លះម៉ោងទេដល់កន្លះម៉ោងគេដឹងលុបលូនអត់ព្រោះមានប្រិមិត្តគាត់ចូលរួមណាគាត់ថាដោយសារតែពាក់ព័ន្ធមួយនឹងការលុបលូនដែរចង់បានចង់អីចឹងចង់មានលឿនអីចឹងណាប្រិមិត្តគាត់ប្រាប់ថាចាំមិត្តភក្តិគាត់នៅតែខ្មៅនោះលក់ម៉ូតូមិនមានទេតែលក់ម៉ូតូចូលទៅទៀតចុះដោយលពូដោយបងគាត់និយាយមែនឪពុកក្មេករបស់គាត់នោះដែលសុបមែនតែនហ្នឹងដែលគេប្រាប់ថាឲ្យចូលទៅអាកញ្ចប់ហ្នឹងតែ$20,000ទេតែបើលក់បានមកវិញមិនលិះសិតទៅ$37,000នោះហើយគ្នាតាមម៉ានអ្នកហ្នឹងគេមានវីដេអូតែមិនដឹងវីដេអូរូបយកពីណាមកផងហ្នឹងហើយចេះតែមាននៅវីដេអូថាឥឡូវរកបាននៅនេះអីចឹងណាបានចឹងដល់កឲ្យសំខាន់ណាដូចគាត់និយាយមិញអាដើរហកជាមួយពួកហ្នឹងយើងប៉ាវគេមកចាប់បាទការហូបចុកស៊ីចុកហ្នឹងគឺប៉ាវគេមកចាប់បងប្អូនយើងណាអូយប្រិមិត្តយ៉ាត់ប្រយែងតែអរគុណដល់បងប្អូនយើងដែលបានទេមកចែកម្លែកជាមួយ ABC ច្រើនហ្នឹងថ្ងៃនេះដូចទទួលបានសិទ្ធិព័ត៌មានរឿងកាដីបោកប្រាស់ឲ្យប្រិមិត្តចូលរួមច្រើនណាដាច់ប៉ាត់ហ្មង1ម៉ោងមកពួកយើងណាបាទហ្នឹងហើយអរគុណតើលេខសុំសម្រាប់សិនអីបាទសុំសម្រាប់សិននេះប្រិមិត្តបាទសុំផ្ញើជាមួយផលិតផល ABC របស់យើងផងបាទសម្រាប់ពុកម៉ែបងប្អូនមិនណា
បូករួមជាមួយនឹងការផលិតបាទតាមបែបវិទ្យាសាស្ត្រទំនើបរបស់ប្រទេសជប៉ុនចឹងធ្វើឲ្យគុណភាពបាទរបស់សេសាមីន AGBC គឺល្អជាងមុនទ្វេដងជាយើងផ្ដោតសំខាន់ទៅលើជំងឺទន់ធ្ងន់លក្ខណៈរ៉ាំរ៉ៃយូរឆ្នាំជាពិសេសគឺជួយការពារនៅស្លាបកោសិកាម៉ារីករបស់ពួកយើងណាឯកទេសរឿងឆ្អឹងរបស់ពួកយើងពេលដែលយើងអាយុច្រើនទៅបាទយើងចាប់ផ្ដើមប្រឈមមកឲ្យពាក់ព័ន្ធជាមួយនឹងបញ្ហាឆ្អឹងបាទមិនថាបញ្ហាពុកឆ្អឹងបាទបញ្ហាស្ពោតឆ្អឹងបាទបញ្ហាដុំសាច់ដុំខ្លាញ់ឬក៏គីសរបស់ពួកយើងណាមិនថាគីទឹកគីខ្លាញ់ឬក៏គីសាច់អីទេបាទពួកចំណីអាហារឥឡូវដែលយើងញ៉ាំណានឹងក៏វាអាចប្រឈមមុខច្រើនដែររបស់ពួកយើងជាមួយនឹងបញ្ហាទាំងអស់ហ្នឹងអញ្ចឹងប្រិមិត្តអាចញ៉ាំបានជាមួយនឹងសេសាមីន AGBC នេះគឺជាជម្រើសល្អបំផុតសម្រាប់សុខភាពរបស់លោកអ្នកជាពិសេសអ៊ំលពូដែលគាត់មានបញ្ហាដោយអាសាឈឺស្បែកស្លាក់ជើងអីហ្នឹងណារបស់ពួកយើងអញ្ចឹងអាចជ្រើសរើសញ៉ាំបានជាមួយនឹងសេសាមីន AGBC បាទណាមួយកំប៉ុងតម្លៃ$75គុណភាពសមជាមួយនឹងតម្លៃតែម្ដងណាបងប្អូនយើងចឹងត្រូវការទិញឲ្យជួយគ្រប់គ្រងលើកទឹកចិត្តមួយឈុតពីរឈុតផងបងប្អូនយើងណានិយាយទៅដូចនឹកអារម្មណ៍ថាជំនាន់មុនដូចថា2021 2022អូល្ងាចឡើងអីមានអីវ៉ាន់ផ្សាយទៅខេត្តអីច្រើនចឹងណាបងប្អូនបាទចឹងជឿថាបងប្អូនយើងដែលគាត់ចង់បានសុខភាពល្អបាទណាត្រូវទិញត្រូវអីនឹងប្រិមិត្តរបស់យើងបាទតាក់ទងមកលេខពួកយើងទាំងពីរនាក់មកនេះគឺអញឹមស្វាគមន៍រីករាយតែហ្មងណាចំណេះរបស់ឆាលេខរបស់ឆាបាទប្រិមិត្តអាចទៅមកបានដើម្បីសួរនាំបន្ថែមពាក់ព័ន្ធជាមួយនឹងផលិតផល ABC បាទលេខរបស់ឆាតបាទ070 5.7 9.9បាទលេខសូឡាបងប្អូនយើងណា010 499 499បាទលេខពួកយើងទាំងពីរនេះសិតតែមាន Telegram